រដ្ឋមួយចំនួនគាំទ្រសិទ្ធិអាមេរិកធ្វើច្បាប់ដាក់ទណ្ឌកម្មមេដឹកនាំកម្ពុជាដែលរំលោភសិទ្ធិមនុស្សតុលាការឃុំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់នៅក្នុងពន្ធនាគារនិងបន្តសាកសួរសកម្មជនម្នាក់ទៀតអ្នកជំងឺកូវីដ-17 អ្នកទៀតស្លាប់និងឆ្លងថ្មី71,000អ្នកនៅថ្ងៃនេះក៏នៅខេត្តបន្ទាយមានជ័យមានជីវភាពកាន់តែលំបាកក្រោយពេលទឹកជំនន់លិចស្រូវរបស់ពួកគាត់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចា៎ជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីប្រជាពលរដ្ឋមួយចំនួនដែលរងការរំលោភបំពានសិទ្ធិសេរីភាពនិងរងគ្រោះដោយវិបត្តិដីធ្លីគាំទ្ររដ្ឋសភាអាមេរិកដែលស្វាស្វែងបង្កើតច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំរំលោភសិទ្ធិមនុស្សនៅកម្ពុជាពួកគាត់លើកឡើងថាបើច្បាប់នេះចូលជាធរមានមែននោះអ្នករំលោភសិទ្ធិមនុស្សជាច្រើនអ្នកនឹងរងទណ្ឌកម្មអាមេរិកជាក់ជាមិនខានទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកការអំណាចចោទប្រកាន់ថាសភាអាមេរិកធ្វើច្បាប់នេះជាចេតនានយោបាយនិងរារាំងកម្ពុជាមិនឲ្យអនុវត្តគោលនយោបាយអព្យាក្រឹតចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចារដ្ឋសភាអាមេរិកថ្មីថ្មីនេះបានអនុម័តច្បាប់ដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនហៅថាច្បាប់ HR 4686ដោយមានសម្លេងគាំទ្រច្រើនលើសលប់ពីតំណាងរាស្ត្រទាំងពីរគណៈបកគឺគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋសមាជិកសភាអាមេរិកថាច្បាប់នេះនឹងធ្វើឲ្យមន្ត្រីរបបលោកហ៊ុនសែនសងថ្លៃបំផ្លាញសេរីភាពពលរដ្ឋខ្មែរដោយដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញយោធានិងមន្ត្រីសន្តិសុខផងដែលបានចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យតើច្បាប់នេះមានសារៈប្រយោជន៍យ៉ាងណាខ្លះទៀតសម្រាប់ប្រទេសកម្ពុជាហើយមានឥទ្ធិពលលើរបបឯកបករបស់លោកហ៊ុនសែនដែរឬទេចាសសូមអញ្ជើញលោកនាងរងចាំស្ដាប់កិច្ចសម្ភាសន៍អំពីបញ្ហានេះនៅក្នុងនីតិវេទិកានៃស្ដាប់ប្រជុំអាស៊ីសេរីចាសដែលយើងនឹងអញ្ជើញតំណាងខាងគណៈបកនយោបាយនិងមន្ត្រីសង្គមស៊ីវិលមួយចំនួនដែលតែងតែជ្រោមជ្រែងឲ្យច្បាប់នេះចេញជារូបរាងឡើងមកនេះចូលវិភាសានៅក្នុងនីតិរបស់យើងនៅថ្ងៃសប្ដាហ៍កុំបីខានចាសហើយប្រសិនជាលោកនាងចង់មានជាសំណួរឬក៏មតិយោបល់លោកអ្នកអាចដាក់លេខទូរស័ព្ទរបស់លោកនាងនៅក្នុងខ្ទង់ comment នៅក្នុងការផ្សាយរបស់យើងនេះចាសហើយក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកនាងវិញចាសសូមអរគុណចូលនាងកញ្ញាប្រិមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាតតងទៅនឹងសេចក្តីរាយការណ៍អំពីស្ថានភាពសកម្មជនការពារព្រៃឈើនៅវិញចាប្រពន្ធសកម្មជនការពារព្រៃឈើម្នាក់ដែលជាជនជាដើមភាគតិចទំពូនកំពុងប្រឈមជីវភាពកាន់តែយ៉ាប់យ៉ឺនខ្លាំងក្រោយពីអាជ្ញាធរខរតនគិរីបានចាប់ខ្លួនប្តីដាក់ពន្ធនាគារពីបទកាប់រុករានដីព្រៃដែលខុសច្បាប់លោកស្រីអំពីលនេះឲ្យតុលាការទម្លាក់ចោលនូវបទចោទប្រកាន់និងដោះលែងលោកឈនផល្លាឲ្យមានសេរីភាពវិញព្រោះគាត់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេចាប់ពីរដ្ឋធានី Washington លោកសនចាន់រដ្ឋារាយការណ៍ព័ត៌មាននេះស្ត្រីជនជាតិដើមភាគតិចទំពួននៅក្នុងភូមិសមរក្រោមឃុំសដាស្រុកលំផាន់បង្ហាញពីការឈឺចាប់ផ្លូវកាយនិងផ្លូវចិត្តក្រោយពីតុលាការខេត្តរតនគិរីបានឃុំខ្លួនប្តីក្នុងពន្ធនាគារខេត្តនេះជាមួយសប្តាហ៍មកហើយលោកស្រីចាត់ទុកទង្វើរបស់អាជ្ញាធរកំពុងបំផ្លាញសេចក្តីសុខបុរសស្រលត្រង់ឲ្យធ្វើទៅបំពេញលើបុរសមិនឲ្យប្រព្រឹត្តសិទ្ធិការពារប្រជាស្របតាមច្បាប់ប្រពន្ធលោកឈុនផល្លាលោកស្រីហាំស្លុងរៀបរាប់នៅថ្ងៃទី30ខែកញ្ញាថាបច្ចុប្បន្នជីវភាពគ្រួសារលោកស្រីកាន់តែលំបាកខ្លាំងសូម្បីតែអង្គច្រកឆ្នាំក៏គ្មានដែរដោយសារជីវភាពគ្រួសារពឹងផ្អែកទាំងស្រុងលើប្តីលោកស្រីថាស្បៀងអាហារដែលហូបរាល់ថ្ងៃគឺសាច់ញាតិបងប្អូនផ្ញើមកឲ្យម្នាក់ម្ទិញដើម្បីចិញ្ចឹមកូនកូន3នាក់លើពីនេះក្រោយពីសមាជិកនាំខ្លួនប្តីទៅតុលាការអាជ្ញាធរភូមិឃុំមិនបានមកសួរសុខទុក្ខគ្រួសារលោកស្រីទេព្រោះអាជ្ញាធរទៅនេះមិនសប្បាយចិត្តចំពោះសកម្មភាពការពារប្រៃឈើរបស់លោកឈុនផល្លាទេខ្ញុំលំបាកមែនទែនហ្មងអើយលុយកាក់ក៏គ្មានកូនចង់ទៅរៀនទៅសូត្រទៅគ្មានលុយគ្មានកាក់ដើម្បីទាំងក៏ហូបពួកខ្ញុំអត់មានដែរថ្ងៃនេះបានបងប្អូនខ្ញុំគាត់ឲ្យម្នាក់ពី3គីឡូម្នាក់ពី3គីឡូបានខ្ញុំហូបថ្ងៃនេះបានទឹកស្អាតទឹកត្រីនឹងបានអូនខ្ញុំហូបបាយទឹកស្អាតទឹកត្រីបងប្អូនគាត់ឲ្យ
ស្ត្រីវ័យ37ឆ្នាំរូបនេះបារម្ភពីសុខភាពប្តីដោយសារលោកឈនផលាបាក់ឆ្អឹងជំនីមួយមិនទាន់ព្យាបាលជាសះស្បើយឡើយទេលើពីនេះរាងកាយលោកឈនផលាទ្រុឌទ្រោមខ្លាំងដោយសារអាញាធមូលដ្ឋានខេត្តនេះបានគៀកគោប្រជាច្រើនអ្នកព្រោះគ្នាវិលងបង្ខំឲ្យដកពីបណ្ដឹងកាលពីចុងឆ្នាំ2020ក្រោយមកលោកឈនផលាបានភៀសខ្លួនទៅនៅខេត្តផ្សេងជាច្រើនខែហើយទើបតែត្រឡប់មករស់នៅភូមិកណាលវិញនៅក្នុងខែមីនាឆ្នាំ2021នេះចាខ្ញុំពិបាកហើយបងអើយខ្ញុំពិបាកមែនទែនខ្ញុំអត់ចេះរកអីខ្ញុំពឹងតែប្តីទេគាត់កិនស្រូវចុងកាបាន5 6គីឡូនឹងខ្ញុំស៊ីអីនឹងថាគាត់អត់ពីគាត់ហើយខ្ញុំអត់ចេះរកអីទេបងខ្ញុំនឹងជំនឿភាកតិចខ្ញុំអត់ចេះយកដូរដូចគេទេខ្ញុំចេះតែពីដូចសក្តីទេខ្ញុំនៅថ្ងៃហ្នឹងស្ត្រីជំនឿតំពួររំនេះបារម្ភពីអនាគតកូនប្រុស3នាក់ដែលអាចបបង់ការសិក្សាដោយសារតែជីវភាពយ៉ាប់យ៉ឺនខ្លាំងគ្មានប្រាក់ទិញសម្ភារៈសិក្សានិងគ្រប់គងការចំណាយលើការសិក្សាលោកស្រីថាបច្ចុប្បន្នលោកស្រីទទួលបន្ទុកចិញ្ចឹមកូន3នាក់តែម្នាក់ឯងកាលពីព្រឹកថ្ងៃទី20ខែកញ្ញាស្មារតីខេត្តរតនគិរីបានចាប់ខ្លួនសកម្មជនការពារព្រៃឈើលោកឈុនផលាទាំងមិនបានបង្ហាញដីកាពីតុលាការដោយចោទពីបទកាប់រុករានដីព្រៃដោយខុសច្បាប់ក្រោយមកតុលាការបានបញ្ជូនលោកឈុនផលាទៅឃុំខ្លួនក្នុងពន្ធនាគារខេត្តរតនគិរីជាបណ្ដោះអាសន្ននៅល្ងាចថ្ងៃដដែលនេះវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាខេត្តនេះលោកនាងសំអាតបានណឡើយទេនៅថ្ងៃទី30ខែកញ្ញាដោយសារទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកប៉ុន្តែអ្នកនាំពាក្យតុលាការខេត្តរតនគិរីលោកកែវពិសុនបានប្រាប់វិទ្យុអាស៊ីសេរីថាចៅក្រមស៊ើបសួរបានសម្រេចចាប់ប្រកាន់លោកឈុនផល្លាពីបទកាប់រុករានដីព្រៃដោយខុសច្បាប់ដោយផ្អែកតាមពីបណ្ដឹងរបស់បរិបទមូលដ្ឋានលោកបានបញ្ជាក់លម្អិតថាមានបរិបទប្រមាណអ្នកទេដែលជាដាក់បណ្ដឹងនៅក្នុងសំណុំរឿងនេះតែគាត់លោកស៊ូគាត់បានបិទការលោកស៊ូគាត់បញ្ជូនក្នុងរឿងហ្នឹងមកមកកាយជំរះតែលោកចៅក្រមជំរះក៏កំពុងតែដាក់ថ្ងៃខែកំណត់ថ្ងៃជំរះពីបិសុលមិញនេះដូចឃើញមានខាងអង្គការមូលស៊ីវិលក៏ចូលរួមក្នុងទីដេញដោលហ្នឹងណាព្រោះ4 10ថ្ងៃមុនហ្នឹងមានការចាប់ខ្លួនលោកឈុនផល្លាមកតាមរយៈទីការបង្កចាប់ខ្លួនមកក្រុមទទួលបងលោកឈុនផល្លាវ័យជាង40ឆ្នាំតែងតែរីកអាញាធោពពន់ករណីទំហំព្រៃឈើរបស់អេតាដែលស្ថិតក្នុងតំបន់ភ្នំអាតភ្នំមហើលនិងតំបន់ភ្នំយ៉ាម៉ាយដែលស្ថិតក្នុងដែនជម្រកសត្វព្រៃលំផាន់ទទួលរងការកាប់ទន្ទ្រានអារំលំឈើនិងឈូឆាយព្រៃបែបអនាធបត័យគ្មានការទប់ស្កាត់លោកជាដាំមិនដឹងប្តឹងអាជ្ញាធរមូលដ្ឋានខេត្តរតនគិរីទៅតុលាការ7សំណុំរឿងដែលភាគច្រើនជាសំណុំរឿងប្តឹងបរិហារអាជ្ញាធរពាក់ព័ន្ធពីបទអនុគ្រោះបលល្មើសក្រិតព្រៃឈើនិងមិនទប់ស្កាត់ការកាប់រៀនព្រៃឈើខុសច្បាប់លើពីនេះលោកធ្លាប់ត្រូវបានអភិបាលស្រុកលំផាត់លោកនូថេនិងនគរបាលគម្រាមចាប់ខ្លួនជាច្រើនលើងនៅពេលដែលលោកថ្លែង5អ្នកសារព័ត៌មានរិះគន់ធ្ងន់ធ្ងរពីការកាប់ឈើខុសច្បាប់ក្នុងដែនជម្រកព្រៃលំផាន់និងការឈូសឆាយដីព្រៃអស់ជាច្រើនប៉ុតតាដោយគ្មានការអនុវត្តច្បាប់ជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែមណាចាត់ទុកការចាប់ខ្លួននិងឃុំខ្លួនសកម្មជនព្រៃឈើលោកឈុនផល្លាគឺជារឿងអយុត្តិធម៌និងគម្រាមកំហែងបបាក់ទឹកចិត្តបរិរន្ធដែលក្លាហានការពារសម្បត្តិធម្មជាតិលោកថាសកម្មជនការពារព្រៃឈើរូបនេះមានភាពក្លាហានស្មោះត្រង់នឹងលះបង់ការពារបុព្វហេតុព្រៃឈើហេតុនេះតុលាការគួរតែតម្លាចោលបទចាប់ប្រកាន់ដើម្បីលើកទឹកចិត្តដល់បុរាណដែលលះបង់ការពារផលប្រយោជន៍រួមជារឿងអាម៉ាស់មួយរបស់អាជ្ញាធរខេត្តរតនគិរីដែលតំបន់ព្រៃឈើទូទាំងខេត្តនឹងរកយឺតលៀនតាតំបន់កាប់បង្ហិតហើយมันមានអាជ្ញាធរប្រាក់ខេត្តគូវីដ -19 ជំនាញនឹងបាននាំខ្លួនមកកាន់តំបន់ទាំងតំបន់ទីទូហេហើយបែរជាទៅចាប់ខ្លួនឃុំខ្លួនឯកតាមគណៈព្រៃឈើដែរលោកឈុនផល្លាធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីថាបើទោះបីជាប្រឈមការគំរាមកំហែងនិងបណ្ដឹងបណ្ដោះក្តីក៏លោកនៅតែបន្តសកម្មភាពការពារធនធានធម្មជាតិបន្សល់ទុកចុងក្រោយដោយសារអាជ្ញាធរមូលដ្ឋានខេត្តនេះបានជិះសេះឡែងដែកមិនសូវខ្វល់ពីការទប់ស្កាត់បលល្មើសព្រៃឈើហើយបណ្ដាលមកដោយមានការកាប់ឈើខុសច្បាប់បែបអាណាធិបតេយ្យលោកអះអាងថាវិនិច្ឆ័យកម្មព្រៃឈើធំធេងនិងសកម្មភាពកាប់រលំឈើមានតម្លៃដែលស្ថិតក្នុងដែនជម្រកសត្វព្រៃលំផាន់ពីសំណាក់ជនជាតិវៀតណាមរាប់រយនាក់កាលពីឆ្នាំ2016ប៉ុន្តែមកទល់ពេលនេះគ្មានស្ថាប័នណាមួយដោះស្រាយនៅឡើយទេខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរីកាពីរដ្ឋធានីវ៉ាស៊ីនតោនចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាសាលាដំបងរាជធានីភ្នំពេញបានប្រកាសឲ្យសមត្ថកិច្ចឈប់តាមចាប់អតីតប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសកូរ៉េខាងត្បូងលោកយឹមស៊ីណុននិងយុវជនមួយចំនួនទៀតការប្រកាសចាប់ខ្លួននេះគឺនៅបន្ទាប់ពីលោកយឹមស៊ីណុនបានដាក់លិខិតទៅលោករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី29ខែកញ្ញាម្សិលមិញស្នើឲ្យលោកអន្តរាគមទៅតុលាការឲ្យដកដីកាចាប់ខ្លួននេះលោកយឹមស៊ីណុនបានដឹងថាមូលហេតុដែលលោកដាក់លិខិតស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យអន្តរាគមទៅតុលាការនេះគឺដោយសារលោកចង់បានយុត្តិធម៌ផងនិងចង់វិលត្រឡប់ទៅប្រទេសកម្ពុជាវិញផង
ចាក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកកុយសៅបានចេញដីកាបង្គាប់ឲ្យចាប់ខ្លួនលោកយឹមស៊ីណុនកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019ដោយចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់បង្កអសន្តិសុខសង្គមធ្ងន់ធ្ងរការចេញនៃការចោទប្រកាន់និងបង្គាប់ឲ្យចាប់ខ្លួននេះគឺក្រោយពេលដែលលោកយឹមស៊ីណុនបានគាំទ្រផែនការមាតុភូមិនិវត្តរបស់លោកសំរង្ស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ចាតតងតនឹងរឿងនេះក៏សូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍មួយជាមួយលោកយឹមស៊ីណុនអំពីបញ្ហានេះនៅពេលបន្តិចទៀតដែរចាហើយងាកមករឿងការដាក់ទណ្ឌរឿងសកម្មជនគណៈបកប្រឆាំងឯនេះវិញតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់ទៀតគឺលោកទុំប៊ុនថននៅក្នុងពន្ធនាគារព្រៃសរខណៈដែលសកម្មជនម្នាក់ទៀតនោះគឺលោកលាក់គៀនត្រូវបានសមត្ថកិច្ចបន្តឃុំខ្លួនដើម្បីសាកសួរនៅអគ្គស្នងការនគរបាលជាតិក្រុមគ្រួសាររបស់សកម្មជននយោបាយទាំងពីររិះគន់ថាចំណាត់ការរបស់តុលាការនិងសមត្ថកិច្ចនេះគឺធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់និងជារឿងអយុត្តិធម៌ចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះសាលាដំបូងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិលោកទុំប៊ុនថននៅពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី30ខែកញ្ញាទាំងដែលលោកមិនបានជួបក្រុមគ្រួសារនិងមានមេធាវីការពារក្តីនៅឡើយទេរីឯសកម្មជនមួយរូបទៀតគឺលោកលាក់គៀងកំពុងស្ថិតនៅក្រោមការឃុំខ្លួននិងការសួរចម្លើយនៅឯអគ្គស្នងការដ្ឋាននគរបាលជាតិសកម្មជនទាំងពីររូបត្រូវបានអាជ្ញាធររបបក្រុងភ្នំពេញចាប់ខ្លួននៅផ្ទះរបស់អ្នកទាំងពីរកាលពីល្ងាចថ្ងៃទី29ខែកញ្ញាប្រពន្ធរបស់លោកទុំប៊ុនថនគឺលោកស្រីសៀងលេងឲ្យដឹងថាតាមដំណឹងក្រៅផ្លូវការសមត្ថកិច្ចបានបញ្ជូនប្តីលោកស្រីទៅឃុំខ្លួននៅពន្ធនាគារព្រៃសរនៅព្រឹកថ្ងៃទី30ខែកញ្ញាដែលមិនទាន់បានដឹងអំពីបទចោទប្រកាន់អ្វីឲ្យពិតប្រាកដនៅឡើយទេក៏ប៉ុន្តែលោកស្រីជឿជាក់ថាការឃុំខ្លួនប្តីរបស់លោកស្រីនេះគឺពាក់ព័ន្ធនឹងមូលហេតុនយោបាយដែលលោកស្រីចាត់ទុកថាគឺជារឿងអយុត្តិធម៌បំផុតខ្ញុំគាត់នៅចង់ស្នើសុំឲ្យរដ្ឋាភិបាលនឹងសូមជួយដល់លោកគាត់នឹងឲ្យមានសេរីភាពផងព្រោះអីត្រូវការចំកូនចំអីចឹងបងចាដើម្បីគ្រួសារឲ្យស៊ីមុខរបរទៅមុខទៀតលោកទុំប៊ុនថនគឺជាសមាជិកក្រុមប្រឹក្សាគណៈបក្សសង្គ្រោះជាតិនៅសង្កាត់ផ្សារដីពោ2រាជធានីភ្នំពេញលោកទើបតែវិលត្រឡប់ទៅរស់នៅជួបជុំគ្រួសារវិញបានមួយខែបន្ទាប់ពីរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃអស់មួយរយៈសកម្មជនបកប្រឆាំងរូបនេះក៏ធ្លាប់ជាប់ពន្ធនាគារជាង2ខែម្ដងរួចមកហើយកាលពីខែកញ្ញាឆ្នាំ2019ក្រុមបទចោតរួមគំនិតក្បត់និងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមទាក់ទងទៅនឹងការចូលរួមប្រជុំជាមួយលោកសំរាស៊ីនៅឯប្រទេសម៉ាឡេស៊ីកាលពីខែសីហានៃឆ្នាំដដែលនោះចំណែកលោកលាក់ឃៀងវិញលោកគឺជាមេឃុំជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅឃុំបិត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុប្រពន្ធរបស់លោកលាក់គៀងគឺលោកស្រីអនចន្ទធូថ្លែងថាប្តីលោកស្រីបានទូរស័ព្ទប្រាប់លោកស្រីយ៉ាងខ្លីនៅរសៀលថ្ងៃទី30ខែកញ្ញាថាគាត់កំពុងស្ថិតនៅក្រោមការឃុំខ្លួននិងការសាកសួរនៅឯអគ្គស្នងការដ្ឋាននគរបាលជាតិលោកស្រីរិះគន់ថាការដែលសមត្ថកិច្ចប្រដាប់ដោយកំភ្លើងនិងមានឡានជាច្រើនគ្រឿងឡោមព័ទ្ធផ្ទះនិងសម្រុកចូលចាប់ខ្លួនប្តីលោកស្រីនេះគឺជាការអនុវត្តផ្ទុយពីដីការបស់តុលាការព្រោះនៅក្នុងដីការនោះមិនបានបង្គាប់ឲ្យសមត្ថកិច្ចចាប់ខ្លួនគាត់នោះទេលោកស្រីទៀមទាឲ្យសមត្ថកិច្ចដោះលែងប្តីលោកស្រីវិញដោយអះអាងថាគាត់ពុំបានប្រព្រឹត្តខុសច្បាប់អ្វីឡើយគេទៅយកកផ្លើមកគេសួរខ្ញុំថាគាត់នៅឲ្យនៅខ្ញុំថាអត់នៅទេហើយគេថាគេសុំឆែកផ្ទះខ្ញុំថាគាត់នៅគេថាអញ្ចឹងគេចាប់ខ្ញុំទៅខ្ញុំថាចាប់ខ្ញុំពីបត់អីគេថាអញ្ចឹងគេកំទេចផ្ទះខ្ញុំចោលហើយអញ្ចឹងគេបាញ់ផ្ទះខ្ញុំចោលឥឡូវហៅគាត់ឲ្យមកជួបគេមកដល់ពេលខ្ញុំថាឥឡូវបើជួបនឹងមានការអីគាត់ដាក់ស្វ័យខុសគេថាឲ្យទៅជួបគេដឹងហើយអញ្ចឹងគេយកកផ្លើមកអែបខ្ញុំពីរនាក់ផ្លើមខ្លាញ់ម្ដងកផ្លើមវិញម្ដងមកឲ្យខ្ញុំចូលទៅក្នុងផ្ទះគេថាឲ្យខ្ញុំបើកផ្លើមទាំងអស់ក្នុងផ្ទះហ្នឹងគេយកកផ្លើមហ្នឹងមកសម្លាប់ខ្ញុំមកគេឆែកគេចាក់បញ្ចុះចូលសពច្រឡាប់ក្នុងផ្ទះអីទាំងអស់ខ្ញុំមិនចុះហៅថាបងណាចាញ់មកដល់ពេលគាត់ចាញ់មកគេវាយខ្នោះគាត់ហ្មងអត់មានបានពាក់បញ្ចុះមកអីកូនឆែកយំហ្នឹងកូនវាណាទូចព្រះរាជអាជ្ញារងសាលាដំបូងរាជធានីភ្នំពេញលោកមុតតារាកាលពីថ្ងៃទី29ខែកញ្ញាបានចេញដីកាបញ្ជាឲ្យលោកលាក់គៀងចូលបំភ្លឺនៅក្រុមការងារប្រមូលព័ត៌មានស្រាវជ្រាវស៊ើបអង្កេតករណីទំនាស់ដីធ្លីនិងបង្ការទប់ស្កាត់បង្ក្រាបការទន្ទ្រានកាន់កាប់ដីរដ្ឋដោយខុសច្បាប់នៃអគ្គស្នងការដ្ឋាននគរបាលជាតិឲ្យបានមុនថ្ងៃទី29ខែតុលាដើម្បីសាកសួរលើបណ្ដឹងព្រហ្មទណ្ឌពីបទប្រើប្រាស់ឯកសារសាធារណៈក្លែងនិងផ្ដល់សេចក្តីប្រកាសដោយភូតកុហកក្រុមការងារនេះដឹកនាំដោយអគ្គស្នងការរងនគរបាលជាតិនិងជាកូនប្រសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកឌីវិជាទោះបីក្នុងដីកានេះទុករយៈពេលមួយខែឲ្យលោកលាក់ខៀងចូលបំភ្លឺក៏ដោយក្តី
ក៏ក្រុមសមត្ថកិច្ចប្រដាប់ដោយកំភ្លើងបានសម្រុកចូលចាប់ខ្លួនសកម្មជនគណបកប្រឆាំងរូបនេះទាំងតក់ក្រហល់តែម្ដងកាលពីម៉ោង5ល្ងាចថ្ងៃទី29ខែកញ្ញាវិសុវស៊ីស្រីមិនអាចតាក់ទងលោកឌីវិជាដើម្បីសាកសួរអំពីការចាប់ខ្លួនលោកលាក់គៀងនេះបានឡើយទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលវិសុវស៊ីស្រីក៏មិនអាចតាក់ទងអ្នកណែនាំពីអัยការអមសាលាដំបូរីធនីភ្នំពេញលោកប្លង់សផលនិងអ្នកណែនាំពីអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនដើម្បីសាកសួរបន្ថែមអំពីចំណាត់ការលើសកម្មជនគណបកប្រឆាំងទាំងពីររូបនេះបានឡើយដែរនៅថ្ងៃទី30ខែកញ្ញាជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតពិនិត្យឃើញថាការចាប់ខ្លួនសកម្មជនបពប្រឆាំងទាំងពីរអ្នកនេះកើតមានឡើងក្រោយពីមានការផ្ញើសារឌឺដងដាក់គ្នារវាងមេបកកណ្ដាលអំណាចនិងមេបពប្រឆាំងទោះយ៉ាងណាលោកបញ្ជាក់ថាទង្វើរបស់សមាជិកដែលឃាត់ខ្លួនលោកលាក់គៀងនេះគឺផ្ទុយពីនីតិវិធីច្បាប់ព្រោះនៅក្នុងដីកាតឡាកាទុកពេលឲ្យគាត់ត្រូវចូលបំភ្លឺនៅចន្លោះថ្ងៃទី29ខែកញ្ញារហូតដល់ថ្ងៃទី29ខែតុលាការសង្កេតរបស់ខ្ញុំប្រឡងមកទោះបីថាអ្នកទាំងអស់ហ្នឹងមានទេការជើញទេការកោះហៅឬក៏ទេការចាប់ខ្លួនអីក៏ដោយនៅក្នុងចន្លោះតែមិនសូវមានភាពតានតឹងរឿងនយោបាយទេតែមានការចាប់ខ្លួនទេប៉ុន្តែនៅពេលដែលមានការតានតឹងមានការចាប់ខ្លួនទៅបន្តបន្តអញ្ចឹងបើយើងមើលទៅគេមើលឃើញថាការចាប់ខ្លួននិងការចាប់កាន់កន្លងមកនេះវាជាពាក្យជាមួយនឹងស្ថានភាពនយោបាយហ្នឹងវាច្រើនជាងការអនុវត្តច្បាប់ណាក្រុមមតោពេលនេះអាជ្ញាធររបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមនិងសកម្មជនបរិស្ថានប្រមាណ90នាក់ហើយដាក់ពន្ធនាគារដោយពួកគេភាគច្រើនជាប់ចោទពីបទញុះញង់និងរួមគំនិតក្បត់ក្រុមអង្គការជាតិនិងអន្តរជាតិរួមទាំងក្រុមប្រទេសប្រជាធិបតេយ្យធំធំតែងតែថ្កោលទោសជាបន្តបន្ទាប់ថាការចាប់ខ្លួនទាំងនេះធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់និងទាមទាររបបលោកហ៊ុនសែនដោះលែងពួកគេវិញជាបន្ទាន់បើពុំនោះទេប្រទេសកម្ពុជានឹងទទួលរងនូវទណ្ឌកម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិខ្ញុំបានមេរិត Visu Asisrey រាយការណ៍ពីរដ្ឋធានី Washington ចូលរនាងកញ្ញាប្រិមិត្តអ្នកស្ដាប់និងទស្សនាការផ្សាយរបស់ Visu Asisrey លើបណ្ដាញសង្គម Facebook YouTube និងតាមរលកធារកាសខ្លី Shortwave ជាទីមេត្រីចានៅពេលនេះតកតងទៅនឹងសេចក្តីរាយការណ៍របស់លោកមានរិទ្ធនេះយើងមានសម្ភាសមួយចាប់ជាមួយយុវជនគណៈបកសង្គ្រោះជាតិនៅខេត្តបាត់ដំបងនឹងគាត់ដែលកំពុងតែភៀសខ្លួននៅឯប្រទេសថៃគឺលោករុនចន្ទធីចាលោកចូលជាមួយយើងនៅពេលនេះតាមប្រព័ន្ធវីដេអូ Skype ចាហើយខ្ញុំនឹងសម្ភាសលោកបញ្ជាក់បន្ថែមអំពីការជុំវិញស្ថានភាពនៃការចាប់ខ្លួនសកម្មជននៅប្រទេសថៃដែលរត់ភៀសខ្លួននៅប្រទេសថៃហើយរត់មកស្រុកខ្មែរវិញឥឡូវត្រូវបានអាជ្ញាធរចាប់ខ្លួនចានាងខ្ញុំសូមជំរាបសួរលោករុនចន្ទធីចាលោករុនចន្ទធីចាចាប់ប្រហែលជាយើងនៅពិបាកនៅក្នុងការតំណាក់តំណងលោកចន្ទធីនៅឡើយតកតងទៅនឹងរឿងការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិនេះចាឥឡូវខ្ញុំបានឃើញលោកនៅលើកញ្ចក់ទូរទស្សន៍ការផ្សាយរបស់យើងហើយចាជំរាបសួរលោករុនចន្ទធីម្ដងទៀតចាចាលោកអាចបើកម៉ៃចាប្រហែលជាបិទម៉ៃចាអត់តន់ឮសំឡេងទេលោកចន្ទធីនៅទេចានៅទេចាប្រហែលជាបတ်សំឡេងទៅហើយអញ្ចឹងយើងនៅមិនទាន់អាចតាក់ទងលោកបានឡើយចាលោកនាងជាទីមេត្រីចាតាក់ទងទៅនឹងបញ្ហានេះការក្រុងភ្នំពេញបានសម្រេចឃុំខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិម្នាក់គឺលោកទុំប៊ុនថននៅក្នុងពន្ធនាគារព្រៃសរខណៈដែលសកម្មជនម្នាក់ទៀតនោះគឺលោកលាក់គៀនត្រូវបានសមត្ថកិច្ចបន្តឃុំខ្លួនដើម្បីសាកសួរនៅអគ្គស្នងការនគរបាលជាតិចាត់តាំងទៅនឹងការចាប់ខ្លួននេះគឺថាក្រុមគ្រួសាររបស់សកម្មជនទាំងពីរគឺបានរិះគន់ថាចំណាត់ការរបស់តុលាការហើយនិងសមត្ថកិច្ចនៅពេលនេះគឺធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់និងអយុត្តិធម៌ចាត់តាំងទៅនឹងរឿងនេះដោយដែលលោកមានរិទ្ធបានមានសេចក្តីរាយការណ៍ឲ្យហើយយើងក៏នឹងមានសម្ភាសមួយដែរឥឡូវយើងកំពុងតែភ្ជាប់ជាមួយលោករុនចន្ទធីចាជំរាបសួរលោករុនចន្ទធីម្ដងទៀតចានៅតែអត់ឮសំឡេងលោករុនចន្ទធីមិនដឹងថាមានបញ្ហាអីប្រហែលជាបញ្ហាបច្ចេកទេសឬក៏បាត់សំឡេងពីខាងនោះមកយ៉ាងម៉េចទេសំលោកមានប្រសាសន៍ម្ដងទៀត
ចាសុំសុំទោសយើងនៅតែអត់ទាន់លឺអញ្ចឹងសង្ឃឹមថាអាចសម្រួលបច្ចេកទេសនេះឡើងវិញហើយយើងនឹងងាកមកលោកម្ដងទៀតចាសអរគុណតើតងទៅនឹងរឿងមួយផ្សេងទៀតចាសសូមលោកនាងងាកមកស្ដាប់សេចក្តីរាយការណ៍មួយផ្សេងទៀតពីលោកសេចក្ដីបណ្ឌិតឯណេះវិញចាសប្រជាពលរដ្ឋមួយចំនួនចាសដែលរងផលការរំលោភបំពានសិទ្ធិសេរីភាពនិងរងគ្រោះដោយវិបត្តិដីធ្លីគាំទ្ររដ្ឋសភាអាមេរិកដែលស្វះស្វែងបង្កើតច្បាប់ដាក់ទណ្ឌកម្មក្រុមមេដឹកនាំរំលោភសិទ្ធិមនុស្សនៅកម្ពុជាពួកគាត់លើកឡើងថាបើច្បាប់នេះចូលជាធរមានមែននោះអ្នករំលោភសិទ្ធិមនុស្សជាច្រើនអ្នកនឹងរងទណ្ឌកម្មអាមេរិកជាក់ជាមិនខានទោះយ៉ាងណាអ្នកនាំពាក្យគណៈបកការអំណាចចោទប្រកាន់ថាសភាអាមេរិកធ្វើច្បាប់នេះគឺមានចេតនានយោបាយរារាំងកម្ពុជានិងមិនអនុវត្តតាមគោលនយោបាយអព្យាក្រឹតចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្ដីបណ្ឌិតប្រជាពលរដ្ឋមួយចំនួនស្វាគមន៍រដ្ឋសភាសហរដ្ឋអាមេរិកដែលកំពុងធ្វើច្បាប់ដាក់ទណ្ឌកម្មលើមេដឹកនាំកម្ពុជាដែលជាប់ពាក់ព័ន្ធនឹងការបំផ្លាញប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរពួកគេយល់ថានេះជាកម្មផលដែលក្រុមមេដឹកនាំកម្ពុជាប្រព្រឹត្តលើពលរដ្ឋខ្លួនឯងជាច្រើនឆ្នាំកន្លងមកនេះសកម្មជនប្រៃឈើលោកវឿនវាសនាហៅក្រញូងប្រៃឡង់ដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃដែលគេចេញពីការធ្វើទុកបុកម្នេញរបស់រដ្ឋាភិបាលលោកហ៊ុនសែនបាននិយាយថាទោះការដាក់ទណ្ឌកម្មនេះធ្វើឲ្យប៉ះពាល់ដល់ក្រុមមេដឹកនាំរបបឯកបកក៏ប៉ុន្តែផ្ដល់ផលល្អដល់ពលរដ្ឋខ្មែរនិងប្រទេសកម្ពុជាលោកមានជំនឿថានៅពេលសេចក្តីស្នើច្បាប់នេះបានក្លាយជាច្បាប់នោះនឹងធ្វើឲ្យក្រមលោកហ៊ុនសែនងាកមកចរចាជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីកែលម្អការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកឡើងវិញខ្ញុំក្នុងនាមជាសកម្មជនខ្ញុំសំណូមពរទៅថាលោកហ៊ុនសែនគួរតែដាក់មេញដើម្បីមកនិយាយគ្នាចរចាគ្នាដើម្បីសុខសន្តិភាពជូនប្រជាជាតិទាំងអស់គ្នាបាទរីឯពលរដ្ឋមានបញ្ហាចំនួនដីធ្លីនៅខេត្តកោះកុងលោកស្រីផៅញើងប្រាប់ថាលោកស្រីរងការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរព្រោះវិបត្តិដីធ្លីលោកស្រីលើកឡើងទៀតថាប្រសិនបើសហរដ្ឋអាមេរិកពិតជាដាក់ទណ្ឌកម្មលើមេដឹកនាំកម្ពុជាដែលរំលោភសិទ្ធិមនុស្សមែននោះពួកគេមានច្រើនណាស់មិនខ្វះមនុស្សឲ្យអាមេរិកដាក់ទណ្ឌកម្មនោះទេដាក់ទោសតន់ទៅលើបុគ្គលឬក៏ជនណាមួយដែលជាមន្ត្រីរបស់ប្រទេសកម្ពុជានឹងបើសិនតែរកឃើញថាគាត់មានការរំលោភសិទ្ធិមនុស្សនឹងប៉ុន្តែខ្ញុំឃើញថាខ្លាចតែអត់រយបើរកឃើញឃើញច្រើនរកអីហើយខ្ញុំផ្ទាល់ខ្ញុំអ្នកដែលទទួលរងគ្រោះដោយសារការរំលោភបំពានលើសិទ្ធិមនុស្សនេះធ្ងន់ធ្ងរតែម្ដងដោយសារអាដេកតែខ្ញុំគេបានយកហើយគេចោទប្រកាន់ខ្ញុំចាគេចាប់ចងអត់បាយអត់ទឹកហើយពលរដ្ឋដែលតែងតែខ្វល់ខ្វាយរឿងនយោបាយប្រទេសជាតិម្នាក់ទៀតគឺលោកវឿងសំណាងសង្កេតឃើញថាការធ្លាក់ចុះនៃការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគឺបង្កឡើងដោយក្រុមមេដឹកនាំនៃរបបក្រុងភ្នំពេញដូច្នេះរដ្ឋសភាអាមេរិកធ្វើច្បាប់ដាក់ទណ្ឌកម្មលើបុគ្គលទាំងនោះគឺជារឿងត្រឹមត្រូវលោកយល់ថារបបបច្ចុប្បន្នមិនទាន់ហួសពេលក្នុងការត្រឡប់ថយក្រោយដើរលើផ្លូវគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅឡើយទេរួមទាំងបើកលំហនយោបាយសេរីពហុបកឲ្យស្របទៅនឹងរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចឹងលោកហ៊ុនសែនអត់ទាន់ផុតការចរចានៅឡើយទេអញ្ចឹងបើរបបក្រុងភ្នំពេញចង់ឲ្យគណៈបព្វជិជនរស់ក៏ដូចជារបបលោកហ៊ុនសែនរស់បន្តទៀតលោកហ៊ុនសែនគួរតែគិតពិចារណាលទ្ធិជាធិបតេយ្យធំនៅក្នុងប្រទេសកម្ពុជាចំណែកសកម្មជនគណៈបកប្រឆាំងលោកស្រីលេងសុធារីយល់ថាវិធានការរបស់រដ្ឋសភាអាមេរិកបែបនេះធ្វើឲ្យក្រុមមេដឹកនាំរដ្ឋាភិបាលកាន់តែអាម៉ាស់មុខថែមទៀតលើឆាកអន្តរជាតិលោកស្រីយល់ថានៅពេលសហរដ្ឋអាមេរិកចាប់ផ្ដើមដាក់ទណ្ឌកម្មបែបនេះប្រទេសសម្ព័ន្ធមិត្តរបស់ប្រទេសមហាអំណាចមួយចំនួននេះនឹងដាក់ទណ្ឌកម្មលើរដ្ឋាភិបាលលោកហ៊ុនសែនដោយសហរដ្ឋអាមេរិកដែរខ្ញុំយល់ថាភាពអាម៉ាស់របស់ក្រុងភ្នំពេញហ្នឹងគឺមានភាពអាម៉ាស់យ៉ាងខ្លាំងដោយសារតែមួយរយៈថ្មីៗហ្នឹងមើលទៅដូចបែរឡបៃឡអញ្ចឹងដាក់សន្តកម្មលើហ៊ុនសែនទៀតហ៊ុនសែនលើចាប់ផ្ដើមកពុលមុខខ្លាំងមែនទែនចាប់សកម្មជនដាក់គុកអីចឹងទៅជាការគំរាមកំហែងគឺជាអ្វីដែលប្រឆាំងចេញឆ្ងាយពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សខ្លាំងរដ្ឋសភាអាមេរិកអនុម័តសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021ឬហៅថា HR 4686កាលពីថ្ងៃទី29ខែកញ្ញាដោយសម្លេងគាំទ្រ403សម្លេងនិងសម្លេងមិនគាំទ្រចំនួន17សម្លេងក្នុងចំណោមដំណើររាជអាមេរិកកាំងសរុប435នាក់សេចក្តីស្នើច្បាប់នេះនឹងត្រូវបញ្ជូនបន្តទៅឲ្យប្រសិទ្ធភាពអនុម័តនិងចុងក្រោយត្រូវបញ្ជូនទៅប្រធានាធិបតីអាមេរិកចុះហត្ថលេខាដើម្បីក្លាយជាច្បាប់តើតោងនឹងការលើកឡើងរបស់ពលរដ្ឋជុំវិញរឿងនេះ
អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផលរុនមិនឆ្លើយតបទៅនឹងមតិរបស់ប្រជាពលរដ្ឋលើរឿងនេះឡើយទោះយ៉ាងណាអ្នកនាំពាក្យដដាលនិយាយថាការធ្វើច្បាប់នេះរបស់រដ្ឋសភាអាមេរិកគឺជាឧបករណ៍មួយដើម្បីរារាំងកម្ពុជាក្នុងការអនុវត្តគោលនយោបាយអព្យាក្រឹតជាមួយនឹងបណ្ដាប្រទេសនានាច្បាប់ដែលអាមេរិកធ្វើហើយប្រើពាក្យប្រជាធិបតេយ្យនៅកម្ពុជាគ្រាន់តែជាចំណងជើងនៃបទសម្ដែងទេហើយការពិតគឺជាលិខិតឧបករណ៍មួយក្នុងបរិបទភូមិសាស្ត្រនយោបាយរវាងចិននិងអាមេរិកនៅអាស៊ីអាគ្នេយ៍ដែលពាក់ព័ន្ធនឹងកម្ពុជាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់គណបកការអំណាចនេះហាក់មិនឆ្លុះបញ្ចាំងពីការពិតនោះទេជារឿយៗសហរដ្ឋអាមេរិកបានជំរុញថ្នាក់ដឹកនាំកម្ពុជាឲ្យគោរពសិទ្ធិមនុស្សនិងអនុវត្តលទ្ធិប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញជាមួយគ្នានេះសហរដ្ឋអាមេរិកក៏តែងតែជំរុញរដ្ឋាភិបាលកម្ពុជាឲ្យរក្សាគោលនយោបាយការបរទេសអព្យាក្រឹតប្រកបដោយតុល្យភាពនិងឯករាជ្យដោយតម្កល់ផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរជាធំក៏ប៉ុន្តែរបបលោកហ៊ុនសែនខ្លួនឯងទេដែលកំពុងលំអៀងខ្លាំងទៅរកប្រទេសចិនកុម្មុយនីសដែលធ្វើឲ្យកម្ពុជាដើរហួសពីគោលនយោបាយអព្យាក្រឹតរបស់ខ្លួនអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីយល់ថាការលើកឡើងរបស់ពលរដ្ឋពេលនេះជាសម្លេងមួយដែលរដ្ឋាភិបាលលោកហ៊ុនសែនគួរពិចារណាលោកបន្តថាទោះបីជាអាមេរិកកំពុងធ្វើច្បាប់នេះប៉ុន្តែកូនសោសំខាន់នៅក្នុងរឿងនេះគឺស្ថិតនៅក្នុងដៃរបស់រដ្ឋាភិបាលដដែលទេក្នុងការកែលម្អសិទ្ធិមនុស្សប្រជាធិបតេយ្យនិងបញ្ហានយោបាយរដ្ឋាភិបាលអាចប្រើកូនអុកនឹងដើម្បីឲ្យច្បាប់នឹងមិនចេញបានហើយកូនអុកដែលអាចធ្វើឲ្យច្បាប់នឹងមិនចេញបានគឺការបន្ធូរបន្ថយបរិយាកាសនយោបាយការធ្វើឲ្យមានទំនាក់ទំនងប្រសើរឡើងវិញជាទ្វេភាគីរវាងសហរដ្ឋអាមេរិកជាមួយនឹងកម្ពុជានឹងប្រសិនបើសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2021คล้ายទៅជាច្បាប់ពេញលេញមែននោះវានឹងបើកផ្លូវឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលយោធានិងកងកម្លាំងប្រដាប់អាវុធកម្ពុជាដែលជាប់ពាក់ព័ន្ធនឹងការបំផ្លាញប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទណ្ឌកម្មទាំងនោះមានដូចជាការបង្កកទ្រព្យសម្បត្តិលើជនរំលោភសិទ្ធិមនុស្សទាំងនោះដែលមាននៅក្នុងសហរដ្ឋអាមេរិកនឹងការរដ្ឋបិទទិដ្ឋាការមិនឲ្យពួកគេជន់ទឹកដីអាមេរិកជាដើមប៉ុន្តែទោះជាមិនទាន់មានច្បាប់នេះក៏ដោយក៏សហរដ្ឋអាមេរិកបានប្រើច្បាប់ដាក់ទណ្ឌកម្មជាសកល Global Magnitsky Act ដើម្បីដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់និងមនុស្សជំនិតរបស់លោកហ៊ុនសែនរួមទាំងក្រុមហ៊ុនចិនមួយចំនួនរួចទៅហើយបន្ទាប់ពីរកឃើញថាពួកគេបានជាប់ពាក់ព័ន្ធដោយផ្ទាល់ក្នុងអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអំពើពុករលួយទ្រង់ទ្រាយធំនឹងការច្បាមយកធនធានធម្មជាតិរបស់កម្ពុជាដោយខុសច្បាប់ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចា៎លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចា៎ឥឡូវនេះយើងអាចតាក់ទងទៅលោករុនចន្ទធីបានហើយចា៎លោកគឺជាយុវជនគណៈបកសង្គ្រោះជាតិខេត្តបាត់ដំបងដែលកំពុងភៀសខ្លួននៅប្រទេសថៃជំរាបសួរលោករុនចន្ទធីចា៎ជាលើកទី4បាទសួស្ដីបងស្រីកាសណោកក៏ជម្រាបសួរបងប្អូនជនជាតិខ្មែរអរគុណបាទចាអរគុណច្រើនលោកចន្ទធីចាដែលអាចជួបនិយាយគ្នាបាននៅពេលនេះចាដោយលោកបានលើឲ្យសេចក្តីរាយការណ៍អបាញ់មិញនេះពីលោកសីបណ្ឌិតនិងលោកមានរិទ្ធនឹងជុំវិញរឿងការជំរុញឲ្យមានច្បាប់ដាក់ទណ្ឌកម្មក៏ដូចជារឿងស្ថានភាពការចាប់ខ្លួនរបស់សកម្មជនដែលភៀសខ្លួននៅប្រទេសថៃគាត់បានមកដល់ស្រុកខ្មែរនឹងក៏ត្រូវបានអាជ្ញាធរចាប់ខ្លួនជាពិសេសគឺករណីថ្មីថ្មីនេះគឺលោកជុំមន្តនចាលោកជុំមន្តនយើងក៏ធ្លាប់ហៅលោកមកសម្ភាសដែរអំពីការតែងនិពន្ធបទចម្រៀងដែលច្រៀងរិះគន់អំពីបញ្ហាសង្គមអីហ្នឹងហើយលោកបានមកដល់ប្រទេសកម្ពុជាវិញហ្នឹងក៏បានរងគ្រោះនឹងការចាប់ខ្លួនអីចឹងជាដើមតើជំវិញស្ថានភាពនៃការចាប់ខ្លួនសកម្មជនគណៈបកសង្គ្រោះជាតិនៅពេលនេះតើលោកចន្ទធីយល់ឃើញថាវាអាចមានការផលប៉ះពាល់ឬក៏ឥទ្ធិពលអ្វីទេពីរឿងដាក់ទណ្ឌកម្មច្បាប់ដាក់ទណ្ឌកម្មរបស់ក្រុមភូមិពេញដែលខាងសភាជាន់ទាបរបស់សហរដ្ឋអាមេរិកបានអនុម័តកាលពីពេលថ្មីថ្មីនោះចា៎បាទអរគុណអរគុណបងស្រីខាសំណងហើយអរគុណបងប្អូនជំនឿចិត្តរងចាំទស្សនាទាំងអស់គ្នាដែលក្នុងស្ទូឌីយោស៊ីស្រីសម្រាប់កម្មវិធីជាត្រីនេះនៅខាងកម្ពុជាបាទច្បាស់ណាស់តកតូននឹងការចាប់សកម្មជនយើងនៅពេលនេះយើងឃើញថាចាប់លោកទុំបន្ថនចាប់លោកលាក់គៀនអីថ្មីថ្មីនេះច្បាស់ណាស់វាជារូបភាពដែលជាការបំបាក់ស្មារតីដែលយើងឃើញថាទម្រង់នៃច្បាប់ដែលទើបតែចេញដែលយើងហៅថា HR 4686របស់រដ្ឋសភាអាមេរិកដែលបានទើបតែដាក់សេចក្តីស្នើឲ្យឃើញថាបានការគ្រប់គ្រងយ៉ាងច្រើនហើយយើងឃើញវិសាលភាពនៃទ
ំហុំច្បាប់នេះច្បាស់ណាស់វាមានឥទ្ធិពលខ្លាំងមែនទែនជះទៅលើរបបនៃការដឹកនាំរបស់លោកហ៊ុនសែនអញ្ចឹងហើយការចាប់ទៅលើសកម្មជនរបស់គណៈសុខគណៈបក្សប្រជាជាតិសម្រាប់ម្សិលមិញពីរនាក់នេះគឺជារូបភាពដែលបង្ហាញអំពីការបំបាក់ស្មារតីអ្នកស្នេហាជាតិព្រោះច្បាប់នេះគឺជាក្តីសំខាន់ព្រោះច្បាប់នេះយើងបើយើងក៏លេខមើលទៅគឺវាជាការបើកផ្លូវឲ្យមានក្តីសំខាន់មែនទែនសម្រាប់អ្នកប្រជាធិបតេយ្យសម្រាប់ឲ្យមានការកែប្រែនៅប្រទេសកម្ពុជាយើងព្រោះយើងដឹងច្បាស់ច្បាស់ហើយបងប្អូនជនជាតិទាំងអស់គ្នាឃើញអំពីទម្រង់នៃច្បាប់នេះឃើញថាវាមានឥទ្ធិពលមែនទែនអញ្ចឹងហើយអ្វីដែលលោកហ៊ុនសែនកំពុងតែកម្រៀងកំហែងនេះវាជារូបភាពម្ដងហើយម្ដងទៀតដែលថ្មីថ្មីនេះឃើញគាត់សន្យាគាត់ថាឲ្យអ្នកដែលនៅក្រៅស្រុកចូលមកបង្កើតបង្កើតអីមកប៉ុន្តែយើងឃើញថាអ្វីដែលគាត់និយាយនោះវាតែងតែលេបតែងតែមិនដែលបានចាំពាក្យខ្លួនឯងនិយាយទាំងមាត់ទាំងទៅតែធ្វើផ្សេងទៅហើយវាម្ដងជាពីរដងហើយអញ្ចឹងវាច្បាស់ណាស់វាជារូបភាពបំបាក់ស្មារតីពួកយើងលោករុនចន្ទធីចំណុចនេះចាចំណុចនេះថាតើលោកយល់ថាហេតុអ្វីទៅបានជាដោយលោកបានលើកឡើងអញ្ចឹងខ្ញុំរៀបនឹងសួរដែរថាថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានប្រកាសឲ្យថាឲ្យអ្នកនៅស្រុកថៃនឹងចូលមកវិញមកនឹងធ្វើនយោបាយដោយលោកបានលើកឡើងមិញនឹងយើងដឹងទាំងអស់គ្នាហើយតាមបណ្ដាញផ្សព្វផ្សាយព័ត៌មានគឺថាលោកបានប្រកាសបែបនេះហេតុអីក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាត់ដៃក្នុងដៃមិនសារប្រកាសចូលទៅវិញមានការចាប់ហើយនៅតែបន្តធ្វើទុកបុកម្នេញបើទុកជាគណៈបកសង្គ្រោះជាតិនឹងត្រូវបានរំលាយហើយក៏ដោយតើរឿងនេះលោកមើលឃើញថាមានបញ្ហាអ្វីនៅពីក្រោយនេះឬក៏អាចថាជាយុទ្ធសាស្ត្រអីយ៉ាងម៉េចទៅវិញចា៎បាទច្បាស់ថាបងស្រីកាសនងគឺជាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនដើម្បីបាក់ស្មារតីងាយទៅទៅនឹងច្បាប់នឹងចេញភ្លាមគឺមានការចាប់ចងទៀតគណៈដែលខ្លួនគាត់ផ្ទាល់ជានាយករដ្ឋមន្ត្រីនិយាយនឹងការស្នើឲ្យគណៈបកប្រឆាំងចូលទៅក្នុងប្រទេសប៉ុន្តែបើជាច្បាប់នឹងចេញគឺគាត់ចាប់ផ្ដើមចាក់សកម្មជនទៀតទាំងច្បាស់ណាស់វាជារូបភាពបំបាក់ស្មារតីអ្នកតស៊ូកុំឲ្យមានក្តីសង្ឃឹមព្រោះច្បាប់នេះនិយាយចំទៅវាផ្ដល់ក្តីសង្ឃឹមមែនទែនទៅដល់សកម្មជនគណៈបក្សជាតិក្នុងប្រទេសសម្រាប់ប្រជាពលរដ្ឋសម្រាប់សង្គមស៊ីវិលអីផ្សេងៗអញ្ចឹងលោកហ៊ុនសែនធ្វើរូបភាពនៃការចាប់ចងនេះគឺចង់បង្ហាញប្រាប់សកម្មជនប្រជាពលរដ្ឋខ្មែរថាកុំឲ្យមានក្តីសង្ឃឹមគឺបំបាក់យើងទាំងអស់គ្នានឹងឲ្យនៅតែមិនទៀតប៉ុន្តែខ្ញុំសម្រាប់ខ្ញុំជាយុវជនដែលខ្ញុំមើលឃើញថាច្បាប់នេះឃើញនឹងអាចនឹងចេញជារូបរាងដល់ឡើយវាគេថាឆ្លងដំណាក់កាលទី1ហើយវានឹងអាចចេញជារូបរាងអញ្ចឹងហើយវាច្បាស់ណាស់សម្រាប់ខ្ញុំអ្នកតស៊ូសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរសម្រាប់អ្នកវិជាធិបតេយ្យដតៃទៀតប្រកបណាស់គឺមានក្តីសង្ឃឹមហើយនឹងត្រេកអរមែនទែនណាអ្វីដែលអាមេរិកបានធ្វើសេចក្តីពីច្បាប់នេះឡើងព្រោះយើងថាច្បាប់នេះវានឹងអាចដាក់សម្ពាធមួយផ្នែកធំទៅរបបលោកហ៊ុនសែនទាក់ទងនឹងការដាក់ទណ្ឌកម្មទៅលើមន្ត្រីរបស់លោកហ៊ុនសែនដែលយើងថាមន្ត្រីទាំងអស់នោះភាគច្រើនគឺជាអខ្សែដូចថាដូចជាសរសៃឈាមដែលចិញ្ចឹមរបបលោកហ៊ុនសែនហ្នឹងពួកមន្ត្រីទាំងអស់ហ្នឹងពុករលួយខ្លាំងណាស់ហើយដែលលោកហ៊ុនសែនបើកឲ្យរុស្ស៊ីពុករលួយហើយយើងថាបើច្បាប់នេះកើតចេញវាអាចជះឥទ្ធិពលទៅដល់អ្នកវិនិយោគទុនតូចធំដែលរុស្ស៊ីមកកម្ពុជាដែរដូចយើងឃើញថាអាមេរិកនឹងដាក់ធ្វើការត្រួតពិនិត្យរាល់សាច់ប្រាក់ដែលវាចូលទៅនីតិបាអាមេរិកអីផ្សេងៗហ្នឹងអញ្ចឹងអ្នកដែលរុស្ស៊ីវិនិយោគទុនដែលល្អៗច្បាស់ណាស់គេមិនអាចហ៊ានមកចូលមករុស្ស៊ីនៅប្រទេសកម្ពុជាណាហើយថ្មីថ្មីយើងឃើញហើយ GSP របស់អាមេរិក EBA ក៏ត្រូវបានផ្ដាច់ 20% GSP របស់អាមេរិកក៏ត្រូវបានផ្ដាច់មិនទាន់បានផ្ដល់អីផងអញ្ចឹងច្បាស់ណាស់វានឹងប៉ះពាល់ទៅដល់ទម្រង់សេដ្ឋកិច្ចប៉ះពាល់ទៅដល់ការផ្ដល់ជំនួយហើយរដ្ឋវិធូណាមួយមកដល់របបលោកហ៊ុនសែនតាមរយៈអាមេរិកអាថោងកូនចៅរបស់គាត់ហើយយើងនឹងជាមន្ត្រីក្រាក់ក្រាក់ឲ្យពងរុស្ស៊ីពុករួយនៅស្រុកខ្មែរនោះបាទចាលោករុនចន្ទធីថាអាចថាច្បាប់នេះជាក្តីសង្ឃឹមដល់ខាងសកម្មជនទាំងក្នុងស្រុកនិងក្រៅស្រុកប៉ុន្តែបើជាក្តីសង្ឃឹមហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាផ្កើនចាប់ចងទៅសកម្មជនដែលរត់ភៀសខ្លួននៅតែបន្តមានការធ្វើទុកបុកម្នេញអីជាងជាដើមតើធ្វើម៉េចឲ្យនៅមានក្តីសង្ឃឹមទៅហើយមួយវិញទៀតតើខាងគណៈបកសកម្មជនគណៈបកដូចជាលោករុនចន្ទធីឬក៏ខាងសកម្មជនដែលកំពុងតែភៀសខ្លួននៅក្រៅប្រទេសហ្នឹងតើមានការតាំងចិត្តបែបណាដែរចំពោះរឿងនេះចាអាចនឹងវិលត្រឡប់មកវិញទៅឬក៏មានការតាំងចិត្តខាងនយោបាយនឹងរបៀបមិនទៅវិញទៅចាបាទបងស្រីល្អមែនទេសំណួរនេះច្បាស់ណាស់បងស្រីគណៈដែលប្រទេសសេរីដូចជាអាមេរិកឯកំពុងតែសម្លឹងកម្ពុជាមិនដាក់ភ្នែកហើយតែងតែជួយនឹងបង្កើតច្បាប់មិនមែនទៅតែច្បាប់ HR 4681ទេកន្លងមកមានច្បាប់ជាច្រើនដែលដាក់តនកម្មទៅរបបនេះនេះវាជាសញ្ញាដែលយើងថាយើងមានលោកសេរីសម្រាប់ការពារហើយសម្រាប់ជ្រុំជ្រែងរបស់កម្ពុជាដល់សម្លឹងមកមើលកម្ពុជាហើយអញ្ចឹងសម្រាប់យើងទោះបីជំនាញការចាប់ចងចាប់បង្ខំឲ្យដាក់ពុកឲ្យគម្រាមកំហែងរូបភាពផ្សេងៗតាមរយៈលោកហ៊ុនសែនលួចមកចូលក្នុង Zoom អីចឹងជាដើមយើងគិតថាវាជារឿងធម្មតាសម្រាប់ពួករបបប្រជាការប៉ុន្តែសម្រាប់ជំហរអ្នកប្រជាធិបតេយ្យសម្រាប់ពួកយុវជនសម្រាប់ពួកខ្ញុំនៅក្រៅស្រុកអត់ឯកំពុងតែធ្វើការឡាយកំពុងតែធ្វើសកម្មភាពផ្សេងៗតតានេះគឺនៅតែរសារជំហរយ៉ាងមុតមមយ៉ាងមុតស្រួចឲ្យឈ្មោះទៅមុខជានិច្ចគឺមិនរញរាទេព្រោះខ្ញុំបានដឹងច្បាស់ថារបបប្រជាការនៅសកលលោកគឺវាតែងមានទីបញ្ចប់របស់វាគណៈវាយូនឹងឆាប់តែប៉ុណ្ណោះអញ្ចឹងអ្វីដែលអន្តរជាតិតែគេដាក់កម្ពុជាចូលក្នុង
blacklist bác kê của việt đang ta tí tăng là báo cam chia chân là phong từ lúc đại chân ảm rách có cái mình lên đại bị cam chia đây anh chân ảm với là chỉ toàn là cam đấy cái việc ai chắc bạn nói về ai đừng chết thì bôi giờ khai hay chuẩn rồi ngay là bọn đi đừng cài cài phải ba ba sân chuyển lúc hôn sai mình cài phải à đừng đừng bạn là thà ta quát ai tro trung từ lên xe từ cái báo cam chia được về để toàn là cam bạc máu ta quát ai tro trung nó cầm lăng bị chia vào đó đại cầm phong để nhiên cang như thôi cầm phong tài kết luôn cầm phong để hung tiếp bao nhiêu thon hung sủng quân ta mà dạ cam lúc bay thi một lúc sân lúc ta quát ai quan trung trung ban đó cầm rất nặng được về để cầm lăng hai chun bị chia vào đó stun ngơ lăng được về để sủng tiếp xem xe đặt mà stun nó bạc ចាអញ្ចឹងមានន័យថាលោកចន្ទធីបានលើកឡើងនេះមានន័យថាលោកមិនភ្ញាក់ផ្អើលអ្វីដែលជាទង្វើរបស់អាញាធរក្រុងភ្នំពេញឬក៏លោកនាយរដ្ឋមន្ត្រីនសាដែលថាថាប្រកាសឲ្យចូលវិញហើយឥឡូវបានងាកមកចាប់ខ្លួនមានន័យថាលោកមិនភ្ញាក់ផ្អើលទេអញ្ចឹងយ៉ាង មិនភ្ញាក់ផ្អើលទេបាទព្រោះវាមកដល់ជាពីរដងទៅហើយការប្រមូលវិជ្ជាការនេះក៏មានការអំពាវនាវដូចគ្នាដែរហើយយើងឃើញតែមួយចំនួនចប់ក៏មកដល់ពេលនេះមួយចំនួនធំដែលក៏អំពាវនាវឲ្យទៅហ្នឹងឃើញតែជាប់ពន្ធនាគារហើយក្រុមឲ្យដូចកញ្ញាតុលាម្នាក់ដែលក៏ជាប់ដែលជាមេឃុំនៅខេត្តកំពង់ស្ពឺហ្នឹងឃើញថា ចប់ពន្ធនាគារដែលទៅតាមរយៈការកោះហៅបកគាត់ហ្នឹងហើយឥឡូវហ្នឹងថ្មីថ្មីហ្នឹងគាត់គាត់ហៅទៅរុះរោស៊ីអីស្រួលមួយហ្នឹងប៉ុន្តែគាត់ជួនគឺមកចាប់ទៀតអញ្ចឹងសម្ដីរបស់លោកហ៊ុនសែនតាំងពីដើមយើងជាអ្នកតស៊ូខាងក្រៅយើងមិនងាយជឿទេយើងមិនជឿទេព្រោះលោកហ៊ុនសែនគាត់អាចកលាស់បានគ្រប់មុខព្រោះគាត់ជាមេដឹកនាំមួយដែលខ្វះគេជាគំរូជាធម្មតាមេដឹកនាំរដ្ឋពាក្យសម្ដីនឹងការនិយាយនឹងការសាបព្រួនប
ីមានអតិពលណាអញ្ចឹងសូមកុំឲ្យនិយាយឲ្យធ្វើផ្សេងអានឹងវាមិនមានផលល្អសម្រាប់ខ្លួនឯងមានតែការរីកគុណគណៈយើងជំរុញដឹកនាំអំពីនាងឲ្យគ្នាចូលឲ្យទលំលងឲ្យចាក់នេះដាក់កូនដូចជារូបភាពដែលយើងឃើញចាក់នេះអឺសិតតាបលីជីតាមអីមកធ្វើដូចជាចាប់ចោលឲ្យសុខតាគាត់អត់ខុសអ្វីគណៈដែលគាត់នឹងធ្លាប់ជាប់ពន្ធនាគារកន្លងមកលោកទំមិនធនហ្នឹងបាទហើយថ្មីថ្មីនេះមិនដឹងថាចោតចាប់គាត់នឹងខ្ញុំបាត់ចោតអីឲ្យផ្ិតប្រកបផងអញ្ចឹងនេះជាអ្វីដែលយើងឃើញដាក់ទម្រង់នៃការអនុវត្តច្បាប់នៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នហ្នឹងវាបែរជាឃើញតែច្បាប់លបឡើវិគ្មាននីការវិគ្មានការកោះហៅឲ្យសពគឺថាចាប់តែចាប់មកសាយតាមអំពើចិត្តអញ្ចឹងច្បាប់គេលេងទាំងប្រើទៅហើយដែលយើងមើលសង្គមយើងបច្ចុប្បន្នហ្នឹងថាគេប្រើច្បាប់អីនេះដែលថាបើយើងនិយាយអំពីក្នុងវងសັດវិញថាឈ្មោះសង្គមឆ្កាចចោនៅណាធំនៅហ្នឹងគឺឆ្នះហើយច្បាប់គេទុកនៅក្រោមបាតក្រោមប្រគួតគេអង្គុយលើហ្នឹងអញ្ចឹងយើងអាចលឿនចិត្តទៅច្បាប់នៃកម្មជាបាទលោករុនចន្ទធីមួយវិញទៀតលោកបានដឹងហើយព័ត៌មានថ្មីនៅក្នុងថ្ងៃនេះគឺលោកយឹមស៊ីណុនដែលជាយុវជនខាងគណៈបក្សសង្គ្រោះជាតិនៅប្រទេសកូរ៉េខាងត្បូងនេះគាត់ក៏ជាមនុស្សម្នាក់ដែលកែនឲ្យមានការប្រមូលផ្ដុំគ្នាជាក្រុមយុវជននៅខាងកូរ៉េខាងត្បូងដែរលោកយឹមស៊ីណុនបានថ្ងៃនេះសាលាដំបងរាជធានីភ្នំពេញនឹងបានប្រកាសឲ្យសមាជិកនឹងឈប់តាមចាប់ខ្លួនទៅចាដោយមានចេញជាដីកាប្រកាសនឹងហើយជាផ្លូវការហើយគឺឲ្យឈប់តាមការចាប់ខ្លួនបន្ទាប់ពីលោកបានដាក់ពាក្យសុំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងសុំយុត្តិធម៌និងសុំចូលទៅប្រទេសកម្ពុជាវិញតើលោករុនចន្ទធីយល់ឃើញយ៉ាងម៉េចដែរចំពោះការដែលក្នុងរឿងនេះថាតើខាងសកម្មជនគណៈបកទាំងអស់នឹងគួរតែត្រូវតែសុំទៅធ្វើលិខិតសុំទៅលន់តួទៅអញ្ញាធររបស់ក្រុងពេញឬក៏ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅបានរួចខ្លួនឬក៏យ៉ាងម៉េចចា៎ច្បាស់ណាបងស្រីអ្វីយើងមកឃើញចំហររបស់យុវជនលោកយឹមស៊ីណនដែលខ្ញុំបានស្គាល់ថាជាប្រធានយុវជននៅកូរ៉េហ្នឹងបាទហើយចំហររបស់លោកយឹមស៊ីណនយើងឃើញកន្លងមកគឺគាត់មានការប្រែប្រួលចំហរជាដើមប្រែប្រួលចំហរហើយយើងឃើញថាអ្វីដែលគាត់ធ្វើហ្នឹងគឺច្បាស់ណាស់ជាសិទ្ធិសេរីភាពរបស់គាត់ប៉ុន្តែអ្វីដែលគាត់ធ្វើកន្លងមកគឺតតគាត់តែងទៅវាយប្រហារទៅលើលោកសំស៊ីវាយប្រហារមកគណៈបក្សសុជាតិអញ្ចឹងច្បាស់ណាស់នៅពេលដែលគាត់ធ្វើលិខិតស្នើហ្នឹងច្បាស់ណាស់នឹងមានការចារនិងការលើកលែងទៅហើយតែសម្រាប់យុវជនដូចជាពួកខ្ញុំដែលកំពុងតែធ្វើវាយប្រហារលោកអនសានមានបទុនដៃបែបនេះច្បាស់ណាស់វាមិនអាចឲ្យទៅរួចទេស្រួលស្រួលហ្នឹងតែវាស្ងប់អញ្ចឹងមកថាខ្ញុំមិនចម្លែកចិត្តជាមួយនឹងយុវជនលោកយឹមស៊ីណនព្រោះគាត់គ្មានឥទ្ធិពលនឹងមានអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ទៅគាត់គឺព្រោះគាត់បាក់ចំហររបស់គាត់មិនមែនជាយឹមស៊ីណនព្រោះតែខ្ញុំធ្លាប់ស្គាល់អំពីការចុះបើសិនជាសកម្មជនគណៈបកដតីទៀតដែលកំពុងនៅថៃហើយធ្វើលិខិតសុំអញ្ចឹងដែរនោះមើលទៅអាចចូលទៅរួចខ្លួនទៅចា៎អខ្ញុំអាហ្នឹងបើតាមយើងមើលទៅយើងមើលដែរទៅលើបុគ្គលដែលដាក់កតស្នាហ្នឹងតើគាត់នឹងអាចធ្វើអីយ៉ាងបាត់ណាមួយដើម្បីបង្ហាញឲ្យលោកហ៊ុនសែនជឿជាក់ថាចូលទៅហើយតែបំរើរបស់លោកហ៊ុនសែនបើសិនជាយុវជនធ្វើដូចលោកស៊ីណន
quay cái nạp bạc sầm mù chiết con trai đang lo được bao cái nạp bạc chiết chấm mắt chúng chưa thay ai nên được tuân ban ca lực lý tô nam mùi và tay ba sầm rạp dương mình ban từ sau pleem pleem đôi mình miên ca bằng hai lúc pleem nam mùi để dương bạch trắng chúng mùi cái nạp bạc trắng nhưng chưa thay vì mình ai từ tuân ban ở đây chú co bà dương tới bảo kia ở dương pe ai rồi bảo kia chót chui chúng mùi cái đá nắng vía bà sầm rạp nhóm vía khom pi chủng hô rồi bảo chúng khom pi smart lên trang trại ចាជាចុងក្រោយលោករុនចន្ទធីនិងខាងសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសនឹងបានជជែកពិភាក្សាគ្នាទេនៅពេលដែលដឹងអំពីសកម្មភាពជាពិសេសគឺលោកជុំមន្តថនហើយនិងលោករូបទៀតដែលគាត់បានត្រូវបានអាជ្ញាធរកំពុងតែបានចាប់ខ្លួនទៅហើយហើយតើមានការពិភាក្សាអីគ្នាទេយល់ឃើញយ៉ាងម៉េចដែរចំពោះរឿងនេះតើចំហរបស់អ្នកនៅក្រៅប្រទេសនឹងយ៉ាងម៉េចទៅដែរចាសូមខ្លីចុងក្រោយចា តើបាទច្បាស់ណាបងស្រីតទៅនឹងចាប់លោកបន្ទុំមន្តនេះគឺជាមេរៀនមួយទៀតដែលពួកយើងជាសកម្មជនគណៈបកសង្គ្រោះត្រូវតែចងចាំហើយត្រូវតែរៀនយកយើងកុំជឿរំសម្ដីរបស់មេដឹកនាំប្រជាជនជាតិក្នុងសង្គមអញ្ចឹងត្រូវតែរក្សាជំហរយើងបន្តទៀតនឹងការតស៊ូរិះគន់លោកហ៊ុនសែនបន្តទៀតបំណាច់ណាបាទសង្គមមួយនេះដឹកនាំដោយលោកហ៊ុនសែនថាបន្តការរំលោភនៅសិទ្ធិមនុស្សរំលោភនៅបំពានបំពានទៅលើសិទ្ធិប្រជារដ្ឋរបស់ហ្នឹ
្រីបន្ថែមជុំវិញរឿងនេះចាសសូមអរគុណនិងជំរាបលាលោកត្រឹមប៉ុណ្ណេះសិនចាសអរគុណបងតែសូមអរគុណបងប្អូនជួយចិត្តអស់គ្នាបាទវិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាប់វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22m នៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30m និង11240 kHz ស្មើនឹងកម្ពស់ 25m ចាសសូមអរគុណចលនានេះកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាត់ងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ Covid-19 វិញអ្នកជំងឺ Covid-19 ចំនួន17អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជាង 2,300 អ្នកហើយចំពោះករណីឆ្លងថ្មីវិញមានជិត 1,000 អ្នកនៅក្នុងថ្ងៃដដែលនេះក្នុងនោះជិត 100 អ្នកគឺជាករណីនាំចូលពីក្រៅប្រទេសកត្រឹមព្រឹកថ្ងៃទី30ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 110,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 100,000 នាក់ក្រសួងសុខាភិបាលប្រកាសថាកត្រឹមថ្ងៃទី29ខែកញ្ញាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានប្រមាណ 99% ហើយចាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន4សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប4លាននាក់ទោះជាយ៉ាងណាចំនួនអ្នកឆ្លងជំងឺ Covid-19 បានស្ទុះឡើងវិញក្នុងរយៈពេល1សប្តាហ៍មកនេះដោយក្នុងមួយថ្ងៃមួយថ្ងៃមានជិត 1,000 នាក់ហើយស្លាប់ជាង20នាក់តាក់ទងទៅនឹងរឿង Covid-19 នេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំដល់អាជ្ញាធរគ្រប់រាជធានីខេត្តឲ្យផ្អាកការធ្វើតេស្តជំងឺ Covid-19 ដោយប្រើប្រាស់ឧបករណ៍តេស្តរហ័ស Rapid Test ព្រោះលោកថាឧបករណ៍នេះអាចចេញលទ្ធផលវិជ្ជមាននៅក្នុងករណីដែលពលរដ្ឋខ្លះមានជំងឺត្រឹមតែជាជំងឺផ្ដាសាយក្នុងខ្សែអត់សម្លេងដែលលោកផ្ញើជូនក្រុមអភិបាលរាជធានីខេត្តបានបៃធ្លាយជាសាធារណៈនៅថ្ងៃទី30ខែកញ្ញាលោកហ៊ុនសែនបានលើកឡើងថាឧបករណ៍តេស្តរហ័សនេះអាចប្រើបានតែនៅពេលដែលពលរដ្ឋសង្ស័យខ្លួនឯងនិងមកឲ្យជួបគ្រូពេទ្យពិនិត្យហើយពេលប្រើប្រាស់ឧបករណ៍នេះមន្ត្រីសុខាភិបាលត្រូវពិនិត្យផ្ទៀងផ្ទាត់ជាមួយម៉ាស៊ីនទំនើបបន្ថែមទៀតលោករ
នាងកញ្ញាប្រិមិត្តជាទីមេត្រីចាតតងទៅនឹងរឿងវិស័យប្រេងនៅកម្ពុជាវិញក្រសួងរ៉ែនិងធម្មពលបន្តទាមទារឲ្យម្ចាស់នាវា Strovolos សងប្រេងឆៅជិត300,000ធុងដល់កម្ពុជាវិញដោយសំអាងថាប្រេងនោះគឺជាកម្មសិទ្ធិរបស់កម្ពុជាក្រសួងលើកឡើងថានៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី30ខែកញ្ញាប្រេងឆៅទាំងនោះមិនអាចក្លាយជាកម្មវត្ថុនៃការទាមទាររបស់ម្ចាស់នាវានិងអ្នកគ្រប់គ្រងនាវា Strovolos ឡើយពីព្រោះវាជាកម្មសិទ្ធិរបស់កម្ពុជាមិនមែនជាកម្មសិទ្ធិរបស់ក្រុមហ៊ុន Chris Energy ដែលបានជួលនាវានោះឡើយក្រសួងបញ្ជាក់ជាថ្មីទៀតថាវិវាទនេះគឺជារឿងម្ចាស់នាវាឬក៏គឺជារឿងរបស់ម្ចាស់នាវាឬអ្នកគ្រប់គ្រងនាវាជាមួយក្រុមហ៊ុន Chris Energy ដោយមិនមានពាក់ព័ន្ធជាមួយកម្ពុជាទេក្រសួងអះអាងទៀតថាភាគីម្ចាស់នាវាអ្នកគ្រប់គ្រងនិងក្រុមនាវិកនៃនាវា Strovolos ត្រូវបានជួលដំណឹងអំពីកម្មសិទ្ធិលើប្រេងឆៅនិងការបំពានច្បាប់កម្ពុជាតាំងពីប៉ុន្មានខែមុនមកម្ល៉េះក្រសួងសង្កត់ធ្ងន់ថាគ្មានការទៀមទាណាមួយក្រោមកិច្ចព្រមព្រៀងជួលនាវាអាចផ្ដល់ហេតុផលសមរម្យឬអនុញ្ញាតឲ្យនាវា Strovolos ចាក់ចេញពីដែនទឹកកម្ពុជាដោយខុសច្បាប់ឬអនុញ្ញាតឲ្យមានការរំលោភបំពានកម្មសិទ្ធិប្រេងឆៅរបស់កម្ពុជាឡើយការបកស្រាយរបស់ក្រសួងរ៉ែនិងធម្មពលនេះគឺឆ្លើយតបទៅនឹងសេចក្តីថ្លែងការណ៍របស់ក្រុមហ៊ុន World Tanker ដែលជាម្ចាស់នាវា Strovolos ក្រុមហ៊ុនដែលមានមូលដ្ឋាននៅប្រទេសសង្ហបុរីមួយនេះបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីពេលថ្មីៗនេះថាការអាងរបស់ភាគីកម្ពុជាដែលថាប្រេងឆៅដែលផ្ទុកនៅក្នុងនាវាត្រូវបានដឹកចេញដោយខុសច្បាប់នោះគឺធ្វើឡើងដោយគ្មានមូលដ្ឋានច្បាប់និងមិនសមរម្យក្រុមហ៊ុនដែលសង្កត់ធ្ងន់ថារដ្ឋាភិបាលកម្ពុជាមិនបានបង្ហាញភស្តុតាងទៅកាន់ម្ចាស់នាវាដើម្បីគ្រប់គ្រងអំណះអំណាងថាខ្លួនពិតជាម្ចាស់ប្រេងឆៅនៅលើនាវានោះឡើយភាគីក្រុមហ៊ុនដដែលថែមទាំងអំពាវនាវដល់អាជ្ញាធរឥណ្ឌូនេស៊ីកុំឲ្យបញ្ជូនអ្នកគ្រប់គ្រងនាវានិងក្រុមនាវិកត្រឡប់ទៅកម្ពុជាតាមការស្នើសុំរបស់រដ្ឋាភិបាលកម្ពុជាទៀតផងតុលាការឥណ្ឌូនេស៊ីកាលពីថ្ងៃទី22ខែកញ្ញាបានផ្តន្ទាទោសអ្នកគ្រប់គ្រងនាវាដឹកប្រេង Strovolos ដែលជាជនជាតិបង់ក្លាដេសឲ្យជាប់ពន្ធនាគារ15ថ្ងៃនិងពិន័យជាប្រាក់ប្រមាណ7,000ដុល្លារពីបទសម្ចតនាវាក្នុងដែនទឹកឥណ្ឌូនេស៊ីដោយគ្មានការអនុញ្ញាតចំណែកក្រុមនាវិក19នាក់ទៀតឥណ្ឌូនេស៊ីបានឃាត់ខ្លួននិងសាកសួរពួកគេតបតាមនិវេតក្រហមរបស់អង្គតពូលដែលចេញដោយរដ្ឋាភិបាលកម្ពុជាទោះបីជាយ៉ាងណាឥណ្ឌូនេស៊ីមិនទាន់សម្រេចយ៉ាងណានៅឡើយទេជុំវិញសំណើសុំអញ្ជើញអ្នកទាំងនោះព្រមទាំងប្រេងឆៅត្រឡប់ទៅកម្ពុជាវិញប្រេងឆៅជិត300,000ធុងដែលនាវា Strovolos ដឹកចេញពីកម្ពុជាកាលពីខែមិថុនានេះគឺមានតម្លៃជាទឹកប្រាក់លើសពី20,000,000ដុល្លារបើផ្អែកតាមតម្លៃទីផ្សារប្រេងឆៅបច្ចុប្បន្នដែលកំពុងឡើងថ្លៃអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងសក្តីរេការមួយផ្សេងទៀតនោះគឺប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់នៅខេត្តបន្ទាយមានជ័យជាច្រើនគ្រួសារកំពុងព្រួយបារម្ភខ្លាចដាច់ស្បៀងអាហារនិងគ្មានប្រាក់សងបំណុលធនាគារនៅពេលខាងមុខក្តីបារម្ភនេះគឺកើតឡើងក្រោយពេលដែលទឹកជំនន់បានលិចស្រូវនិងផលដំណាំរបស់ពួកគាត់ខូចអស់ជាច្រើនថ្ងៃហើយមិនទាន់ស្រកឡើងវិញនៅឡើយមន្ត្រីសង្គមស៊ីវិលយល់ថាប្រជាពលរដ្ឋទាំងនោះនឹងមានជីវភាពកាន់តែលំបាកនៅពេលខាងមុខប្រសិនបើរដ្ឋាភិបាលមិនឆាប់ដោះស្រាយជូនពួកគាត់នោះទេចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍លម្អិតអំពីរឿងនេះកសិករមួយចំនួននៅខេត្តបន្ទាយមានជ័យថ្លែងថាចាប់តាំងពីទឹកលិចផ្ទះនិងផលដំណាំរបស់ពួកគាត់មកពុំទាន់មានអាជ្ញាធរណាចុះសួរសុខទុក្ខនិងផ្ដល់ស្បៀងអាហារជូនពួកគាត់នៅឡើយទេពលរដ្ឋទាំងនេះអះអាងថាទឹកបានលិចស្រូវនៅផ្ទះអស់រយៈពេលជាច្រើនថ្ងៃមកហើយរហូតដល់ថ្ងៃទី30ខែកញ្ញាក៏ទឹកមិនទាន់ស្រកទៅវិញឡើយកសិកររស់នៅឃុំកួយម៉ែងស្រុកមង្គលបរិយលោកវ៉ាន់ស៊ុយអ៊ីវរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាដំណាំស្រូវរបស់លោកចំនួន10ហិកតាអាចនឹងខូចទាំងអស់ព្រោះទឹកលិចស្រូវរយៈពេលមួយសប្តាហ៍ហើយនៅមិនទាន់ស្រកទៅវិញកសិកររូបនេះព្រួយបារម្ភខ្លាចដាច់ស្បៀងនៅពេលដ៏ខ្លីខាងមុខពីព្រោះដំណាំស្រូវទាំង10ហិកតានេះលោកបានខ្ចីប្រាក់ពីធនាគារជាង2000ដុល្លារអាមេរិកមកធ្វើដើមទុនដាំដុះដោយរំពឹងថានឹងសងគេវិញនៅពេលដែលប្រមូលផលក៏ប៉ុន្តែពេលនេះអ្វីៗមិនបានដូចក្តីស្រមៃឡើយ
វាប៉ះពាល់ហើយប៉ះពាល់អរញស្រូវស្រែយើងអស់លិចអាទាំងអស់ហ្នឹងហើយត្រូវតាលិចត្រូវប្រាំងលិចអស់ត្រូវប្រាំងធ្វើថ្មីនេះអស់លីងគ្នាសំខាន់អាហ្នឹងឯងដល់ពេលលិចអញ្ចឹងចេះនឹងយកអីទុកអីទេបាយជីអស់អីអស់ហើយទៅស្រាប់តែទឹកមកដល់ឈឹបព្រាមលិចអស់លីងអញ្ចឹងនឹងជាអីទុកអីទៅតាមដំណើរនឹងប្រស័យទូទៅណាជួយបានអញ្ចឹងឃើញមានខាងណាចុះមកជួសុខទុកអីផងកសិករវ័យ60ឆ្នាំរូបនេះបន្តថាបច្ចុប្បន្នផ្ទះរបស់ពលរដ្ឋរាប់រយគ្រួសារនៅតំបន់របស់លោកកន្លែងខ្លះត្រូវបានទឹកលិចត្រឹមក្បាលជង្គង់និងខ្លះទៀតលិចត្រឹមចង្កេះមនុស្សចាស់ដែលលំបាកដល់ការធ្វើដំណើរនិងប្រកបរបរប្រចាំថ្ងៃបន្ថែមពីនេះប្រជាពលរដ្ឋភាគច្រើននាំគ្នានៅក្នុងផ្ទះមិនបានចេញទៅធ្វើការងាររកប្រាក់ចំណូលអ្វីឡើយលោកបញ្ជាក់ថាបើទោះបីជាពួកលោករងគ្រោះទឹកជំនន់យ៉ាងនេះក្តីក៏រហូតមកដល់ពេលនេះពុំមានអាជ្ញាធរណាចុះសួរសុខទុក្ខនិងចែកស្បៀងអាហារជូនដល់ពួកលោកនៅឡើយដែរបាទយើងកុំជាគេអីយើងជាអង្គការអីទៅយើងកាន់តែព្រួយបារម្ភកាន់តែខ្លាំងអាធ្វើកសិកម្មឲ្យយើងចូលមិនបានហ្នឹងយើងកាន់តែព្រួយកាន់តែខ្លាំងហើយជាកសិករអត់ទេបានហើយអាគ្នាបានត្រូវទីជួយហើយសម្លៃថោកទៀតមកតន5000បាតយើងក៏ជួសជុលដូចមកចិត្តដាក់ឆ្លងដីដល់គេខ្លះទៅក៏ឡើយយើងរយមិនទាន់យើងលក់មកឲ្យតាយទៅផងគេទៅមិនប្រាស់ទៅលក់នឹងសុខឲ្យទេបងយើងមិនថាអីទៀតទេដល់ពេលខែប្រាំងឡើងយើងធ្វើឲ្យទឹកចុះទៅវិញបាយស្កោទឹកអត់ទុកក្រំស្រដៀងគ្នានេះដែរកសិករនៅស្រុកមង្គលបរិយម្នាក់ទៀតលោកម៉លីពឹកប្រាប់ថាគ្រួសាររបស់លោកមានជីវភាពក្រីក្រលំបាកស្រាប់ហើយដល់ពេលមកជួបគ្រោះទឹកចំនួននេះទៀតនឹងធ្វើឲ្យជីវភាពកាន់តែលំបាកខ្លាំងលោកបន្តថាចាប់តាំងពីទឹកលិចផ្ទះនិងផលដំណាំមកលោកនៅតែក្នុងផ្ទះមិនបានប្រកបរបររកប្រាក់ចំណូលអ្វីឡើយកសិករវ័យ50ឆ្នាំប្លាយរូបនេះសនំពោអរថាភិបាលផ្ដល់ស្បៀងអាហារនិងជួយរកការងារជូនគ្រួសារពួកគាត់ធ្វើដើម្បីរកប្រាក់ចំណូលចិញ្ចឹមជីវិតគឺលំបញ្ហាស្បៀងអាហារពួកយើងមិននឹងគិតទៅតាកើតចេញមិនបានដល់កំពុងបាត់ខ្ទប់ខាងខ្ញុំនៅគុំគួយម៉ែញ៉េះគូឆ្លងច្រើនដែរដូច្នេះគូមិនទៅហ៊ានចេញទៅណាទៅណីក៏នៅតាមផ្ទះយើងនឹងអាចទៅរកអីបានប៉ាចង់ឲ្យបានរដ្ឋាភិបាលជួយជាស្បៀងអាហារកណ្ដាតាមដងអត់ត្រកទឹកអីទៅវិញយោយ៉ាដោះស្រាយបដើជូនមកអូពលរដ្ឋយ៉ាប់មកទាំងខ្ញុំទាំងគេយ៉ាប់ស្នេហ៍ចេញពីផ្ទះមិនរួចចេញលុយទឹកស៊ីជើងទៀតលុយរាល់ថ្ងៃកសិករទាំងនេះបន្ថែមថាប្រសិនបើអាជ្ញាធរនៅតែមិនជួយដោះស្រាយទុកលំបាករបស់ពួកគាត់ដោយការពីទឹកចំនួនកាលពីឆ្នាំមុនទៀតនឹងធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែលំបាកខ្លាំងលើសពីនេះពួកគាត់ព្រួយបារម្ភខ្លាចធនាគាររឹបអូសដីធ្លីនិងផ្ទះសម្បែងនៅពេលខាងមុខព្រោះអំឡុងពេលនេះពួកគាត់មិនមានលទ្ធភាពរកប្រាក់សងធនាគារនោះទេតើតើនឹងបញ្ហានេះអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកខុនសុខាប្រាប់វិទ្យុអាស៊ីសេរីថាគិតត្រឹមរសៀលថ្ងៃទី30ខែកញ្ញាទឹកមិនទាន់ស្រកទៅវិញនៅឡើយទេលោកបន្តថែមថាអញ្ញាធិបពពន់បន្តចុះចែកស្បៀងអាហារដល់ពលរដ្ឋរាល់ថ្ងៃនិងដាក់កម្លាំងការពារសុវត្ថិភាពពលរដ្ឋដែលកំពុងស្នាក់នៅទីទួលសុវត្ថិភាពលោកបញ្ជាក់ថានៅពេលទឹកស្រកអញ្ញាធិបនឹងចុះវាតម្លៃការខូចខាតនិងផ្ដល់ពូជស្រូវពូជដំណាំជូនដល់កសិករឲ្យបានដាំដុះឡើងវិញកសិកម្មផ្សេងៗដែលយើងអាចផ្ដល់ដូចជាឆ្នាំកន្លងទៅគឺសម្ដេចតេជោបានផ្ដល់ដល់ប្រជាពលរដ្ឋដើម្បីស្ដារឡើងវិញច្រើនដែរដូចជាស្បៀងដែលគាត់ត្រូវការផងហើយនឹងពូជដំណាំបាទហើយមន្តជោបាយមួយចំនួនទៀតដែលចាំបាច់ដែលពួកគាត់ជួបទៅប្រើប្រាស់ក្នុងការស្ដារផលដំណាំគាត់ឡើងវិញតកតងនឹងការជំពាក់ធនាគារនេះជារឿងរបស់ស្ថាប័នមួយទៀតខ្ញុំអត់មានយោបល់ទេបាទលោកក៏អំពាវនាវឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តបាត់ដំបងបៃលិនពោធិ៍សាត់បន្ទាយមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះនិងខេត្តកំពង់ឆ្នាំងជាដើមឲ្យបង្កើនការប្រុងប្រយ័ត្នអំឡុងពេលនេះពីព្រោះលោកថាចាប់ពីថ្ងៃទី2ដល់ថ្ងៃទី5ខែតុលានឹងមានភ្លៀងធ្លាក់ច្រើននៅក្នុងខេត្តទាំងនោះដែលអាចនឹងមានទឹកជំនន់កើតឡើងនៅដើមខែតុលាប្របាយការណ៍គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយឲ្យដឹងថាគិតត្រឹមថ្ងៃទី30ខែកញ្ញានៅក្នុងខេត្តបន្ទាយមានជ័យទឹកបានជន់លិចស្រុកចំនួន6ក្នុងនោះមាន38ឃុំសង្កាត់និងស្លាប់មនុស្ស2នាក់ទឹកជំនន់នេះបង្កផលប៉ះពាល់ដល់ការរស់នៅរបស់ប្រជាជនជិត20,000គ្រួសារក្នុងនោះពលរដ្ឋជាង1,000គ្រួសារត្រូវបានអាជ្ញាធរជម្លៀសទៅទីទួលសុវត្ថិភាពលិចស្រូវរបស់កសិករជាង25,000ហិកតាដំណាំរួមផ្សំជាង300ហិកតាលិចសាលារៀន26កន្លែងវត្តអារាម9កន្លែងនិងមណ្ឌលសុខភាព2កន្លែង
ជុំវិញរឿងនេះប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនមានប្រសាសន៍ថាស្ថានភាពបែបនេះនឹងធ្វើឲ្យប្រជាពលរដ្ឋទាំងនោះមានជីវភាពលំបាកទ្វេដងដោយសារតែពួកគាត់រងគ្រោះផ្ទួនផ្ទួននៅក្នុងពេលជាមួយគ្នាគឺទឹកជន់លិចដំណាំផងនិងវិបត្តិជំងឺ COVID-19 ផងពីព្រោះថាគាត់ត្រូវចំណាយរហូតដល់ទៅ3បន្ទុកគឺមានន័យថាអំឡុងកូវីដទឹកចំនួនហើយនឹងក្រោយទឹកចំនួនដែលពួកគាត់ត្រូវដាំដុះក៏ដូចជាប្រកបមុខរបរវិស័យកសិកម្មនឹងផងដែរសម្រាប់ខ្ញុំនៅចំពោះមុខមានតែអាជ្ញាធរខេត្តរួមជាមួយនឹងអាជ្ញាធរជាតិពិសេសអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយនឹងត្រូវតែគិតគូរជាមួយនឹងរដ្ឋាភិបាលត្រូវគិតគូរមែនទែនទៅលើដំណោះស្រាយនឹងការជួយដោះស្រាយដល់ពួកគាត់មន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាដើម្បីដោះស្រាយបញ្ហានេះរដ្ឋាភិបាលគួរតែផ្តល់ពូជស្រូវប្រាក់កម្ចីដែលមានការប្រាក់ទាបដើម្បីឲ្យពួកគាត់ធ្វើដាំទុនដាំដុះនៅពេលទឹកស្រកបង្កើតការងារក្នុងស្រុកឲ្យពួកគាត់ធ្វើនិងរកទីផ្សារលក់កសិផលដែលមានតម្លៃសមរម្យជូនកសិករជាដើមលោកជឿថាបញ្ហានេះប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនបានដោះស្រាយជូនដល់ប្រជាពលរដ្ឋទីនោះពួកគាត់នឹងមានបញ្ហាជីវភាពកាន់តែដុនដាបជាពិសេសមានបំណុលវ៉ាន់កហើយប្រឈមនឹងធនាគាររឹបអូសផ្ទះសម្បែងនិងធ្វើចំណាក់ស្រុកប្រថុយប្រឋានកាន់តែច្រើនជាមិនខាននេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចាលោករនាងកញ្ញាជាទីមេត្រីចាសសេចក្តីរាយការណ៍តាក់ទងទៅនឹងការប្តឹងផ្តល់អ្នកសារព័ត៌មានវិញនៅថ្ងៃទី30ខែកញ្ញានេះសាលាដំបងខេត្តកោះកុងកាត់ទោសអ្នកសារព័ត៌មានអនឡាញលោកយួនឈីវដាក់ពន្ធនាគាររយៈពេល1ឆ្នាំពីបទញុះញង់ទៅតាមមាត្រា494និងមាត្រា495នៃក្រមព្រហ្មទណ្ឌអង្គការសិទ្ធិមនុស្សលីកាដូបានចេញផ្សាយសារខ្លីមួយបន្ទាប់ពីសវនាការកាត់ទោសលោកយួនឈីវបញ្ចប់បាននោះគឺថាសំណុំលោកថាសំណុំអង្គការនេះថាសំណុំរឿងនេះត្រូវបានជំនុំជម្រះបន្ទាន់ភ្លាមភ្លាមដោយពុំឃើញបើការស៊ើបអង្កេតតាមផ្លូវច្បាប់ដោយគ្រាន់តែបញ្ជាក់ថាលោកត្រូវបានចាប់ខ្លួនក្នុងពេលប្រព្រឹត្តបទល្មើសជាក់ស្ដែងប្រភពដដែលបញ្ជាក់ថាតុលាការបានបើកសវនាការឆាប់រហ័សក្នុងរយៈពេល